这么黑。我很笨，我很笨。nhưng nó tham mau trong ngày tối xa là đầu mau và hồi đầu tiên được khi nó sau mà ngày tiếp tục quạt khâu đấy trong ngày mau ngày cũng tôi có ông cũng tôi chưa được tình tôi chưa được lấy gà trong trong và lại về thì tiền còn bà văn trần dùng được ngày chưa được người luôn cũng chưa được chạy tôi cũng biết không thấy bao nhiêu tiền mà còn tiền cái chai chai con tuôn từ đây bỏ to hàng từ lá cái chai thì mà bỏ ông chặt chanh một tiếng một hai mươi ngày ca cam thi đòi khen này à, đặt nam đòi bong pro thay đổi sầm bôn đại kia côn bỏ và sợ một máy pro đang bà sĩ ca កំហែងក្នុងថ្ងៃនេះនៅម្យ៉ាងទៀតបងប្អូនប្រុសស្រីលោកបានចំណែកផ្នែកនៃមហាកុសលធម៌ផ្សេងជួយចាត់ចែងផ្នែកផ្នែកក្នុងវិស័យពុទ្ធសាសនានៅក្នុងថ្ងៃនេះហើយជាថ្ងៃមួយប្រកបដោយមហាជោគជ័យសិរីមង្គលពិបរសុខាមហាប្រសើរនិងជាថ្ងៃគម្រប់ខួបតែថ្ងៃដែលបានសក់រស់ម៉ៅលោកបានធ្វើមរណកាលទៅរយៈកាល3ឆ្នាំដល់8ឆ្នាំហើយព្រះបាទថ្ងៃនេះខ្ញុំបានតំណាងឲ្យបងប្រុសជាបាសិកាផងព្រមទាំងបងប្អូនប្រុសស្រីផងតំណាងក្នុងទីនេះសូមប្រកាសប្តឹងអពពួកទេវតាថែរក្សានៅវត្តពាំង3ព្រមទាំងទូសបរមីថែរក្សាក្នុងទីនេះផងទូសបរមីថែរក្សាគ្រប់ជាន់ថ្នាក់ជាពិសេសទូសបរមីព្រះបរមរតនកោដ្ឋសម្តេចព្រះរដំសេនុព្រះមហាវរក្សត្រដែលថែរក្សាក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលក៏សូមព្រះអង្គយាងមកដែលសាក្រុមក្រងឲ្យពរជ័យមង្គលដល់ដំរមសខាមហាប្រសើរចូលកាត់មានដល់បងប្រុសរស់សម្បុនព្រមទាំងបាសិកាជាម្ដាយជាទីស្នេហាជាទីពឹងជាទីរលឹករបស់បងព្រមទាំងបងប្អូនប្រុសស្រីដែលដឹកនាំនៅក្នុងទេវវត្ថុទេយទានមានប្រេងចំណាំព្រះវសាទានចំណាំព្រះវសាអង្គរកបៃត្រីខ្សាច់ក្នុងទីនេះដើម្បីយកមកប្រគេនចំពោះព្រះពកុសងដែលព្រះអង្គគង់ចាំព្រះវសាអស់ត្រីមាស3ខែក្នុងទីអវាសវត្តពាំង3ខ្ញុំបាទក៏សូមគោរពអញ្ជើញអស់ដួងវិញ្ញាណខណ្ឌនៃបាសក់រស់ម៉ៅព្រមទាំងវិញ្ញាណខណ្ឌបងប្រុសបងស្រីអតីតជាអ្នកថែរក្សាគ្រប់ក្រងនៅក្រុមគ្រួសារនេះទាំងមូលក៏សូមលោកអញ្ជើញមកទទួលកងការមហាកសលជាចំណែកបនហើយផ្នែកទៀតក៏សូមឲ្យបានសុខបានចម្រើនជារៀងរាត់ចាប់តាំងប្រពៃនេះរាត់តរៀងទៅបាទសូមតាំងចិត្តធ្វើបទមសិការមួយយើងខ្ញុំបែកបាត់ដូចតទៅនមោតសាភគ្គវៈតោអរហន្តោសម្មាសម្ពុទ្ធេសនមោតំសាភគ្គវៈតោអរហន្តោសម្មាសម្ពុទ្ធេសនមោតំសាភគ្គវៈតោតោសម្មាសម្ពុទ្ធេសតំអញ្ចពុទ្ធំអ៊ីមេមការេអភិភោជយាមិតាំងស្វខតាតិគុណសាំងយន្តាំងធម្មាំងសិរសាអ្នកមាមិតាំងចធម្មាំងអ៊ីមេ
Happy boy cha yia me tang so pa de pan na ti kon sang yon tang sang khang se ra sa ne mia me tang cha sang khang i mem Happy boy cha yia me khom som namaskar lek khat thang se ra sai bong kum kon tiang bai pol la lam trai lang ka som bon kong ko sal ai ban da yek khom na peing pong នៅជ្រសាសំទូលាយសំអាយកំចានបងអបមង្គលទាំងឡាយឲ្យជាចិនចាឆ្ងាយគ្រាន់តរាយកំបីមានដាយកំឡាំងអានុភាពបញ្ញារីជាប្រធានកំបញ្ញាស័យមានសមសង្ឃដាយគុណនមស្ការទ្រតនាប្រសើរពួរសំអានិសាំងនោដាក់ដល់ឋានលាពៀណងសូមក្រុមអញ្ជើញបាសិកាព្រមទាំងបងនិងយ៉ាងទៀតបងប្អូនប្រុសស្រីណាស់តាំងចិត្តចេតនាសមាទាននៃកសិលទាំងអស់គ្នាទាំងអូកាសមៈយ៉ាងផន្តេវិសង្ឃវិសង្ឃរាខណ្ណថាយៈទេសរណេនសហបញ្ចសីលានិយេចាមៈទុតិយំបេមៈយ៉ាងផន្តេវិសង្ឃវិសង្ឃរាខណ្ណថាយៈទេសរណេនសហបញ្ចសីលានិយេចាមៈតតិយំបេមៈយ៉ាងផន្តេវិសង្ឃវិសង្ឃរាខណ្ណថាយៈទេសរណេនសហបញ្ចសីលានិយេចាមៈនមោតស្សាភិក្ខវៈតោរហតោសម្មាសម្ពុទ្ធាសៈនមោតស្សាភិក្ខវៈតោរហតោសម្មាសម្ពុទ្ធាសៈនមោតស្សាភិក្ខវៈតោរហតោសម្មាសម្ពុទ្ធាសៈនមោតស្សាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សាភគ្គវតោអរហតោសម្មាសម្ពុទ្ធសាសនមោតស្សាភគ្គវតោអរហតោសម្មាសម្ពុទ្ធសាសពុទ្ធហង្សរណង្គេចថាមេបន្ធំសរណង្គេចថាមេសរណង្គេចថាមេធម្មង្សរណង្គេចថាមេសង្ឃង្សរណង្គេចថាមេសង្ឃង្សរណង្គេចថាមេតិយំបពុទ្ធង្សរណង្គេចថាមេទុតិយំបពុទ្ធង្សរណង្គេចថាមេតិយំបធម្មង្សរណង្គេចថាមេទុតិយំបធម្មង្សរណង្គេចថាមេយំបិសង្ឃង្សរណង្គេចថាមេទុតិយំបិសង្ឃង្សរណង្គេចថាមេយំបពុទ្ធហង្សរណង្គេចថាមេតតិយំបិពុទ្ធហង្សរណង្គេចថាមេតិយំបតហមង
សរណង្កេចហាមិតតេយំបេសម្មង្សរណង្កេចហាមិតតេយំបេសង្ឃង្សរណង្កេចហាមិតតេយំបេសង្ឃង្សរណង្កេចហាមិសរណកហណង្បរិបុណង្អាមាផន្តេបាណតិបាតាវេរមណីសិកហាបតេសមាទិយាមិបាណតិបាតាវេរមណីសិកមណីសិកហាបតេសមាទិយាមិអតនិយទិនិយវេរមណីសិកហាបតេសមាទិយាមិសុមិចហាចារាវេរមណីសិកហាបតេសមាទិយាមិកម្មេសមិឆាចារាវេរមណីសិកហាបតេសមាទិយាមិឧសាវេទាវេរមណីសិកហាបតេសមាទិយាមិមោសាវេទាវេរមណីសិកហាបតេសមាទិយាមិសុរាមេរយមជ្ឈបមាទតហានាវេរមណីសិកហាបតេសមាទិយាមិសុរាមេរយមជ្ឈបមាទតហានាវេរមណីសិកហាបតេសមាទិយាមិមានិបញ្ចសិកហាបតានិសាទុកង្កត្រាអបមាទេនិច្ចកាលังសមាហរិខេតាទាំងអាមាខន្តេសិលេនសុគតិយន្តិសិលេនភូកសម្បត្តិសិលេនអនុពុតិយន្តិតាសមាសិលังវិសោធយិសាធុសាធុសាធុពុទ្ធេយោកាលេតោទុសោពុនធោខមតតាំងមេមាំងធម្មេយោកាលេតោធម្មោខមតតាំងមេមាំងសង្ឃេយោកាលេតោទុសោសង្ឃោខមតតាំងមេមាំងអជ័យបាសកាខិតមកពីមកបាទឥឡូវខិតមកពីតិចមកព្រះចាស់ព្រះអង្គមានកម្រាហើយហើយតាំងចិត្តចេតនាវេជាមួយនឹងលោកគ្រូជាមួយនឹងបងប្អូនប្រុសស្រីទាំងអស់ទៀតដោយថ្ងៃនេះជាថ្ងៃគម្រប់ខួប8ឆ្នាំសម្រាប់ឧទ្ទិសមហាកុសលជូនចំពោះលោកឪពុករស់ម៉ៅព្រមទាំងបងប្អូនប្រុសស្រីញាតិការសិស្សាលោហិតទាំងអស់ដែលលោកបានធ្វើការលកិយាទៅដែលធ្វើបទយើងខ្ញុំបានបានដឹងឮក្នុងថ្ងៃនេះសូមលោកទទួលក្នុងការមហាកុសលដ៏អំណាចនេះទេវាគន់ស្វានវេទយងអពពុទេវតានាំដំណឹងល្អដល់ល្អវិសិទ្ធនេះជូនទៅដល់បុព្វការីជនផងនិងម្យ៉ាងទៀតសូមឲ្យបានបុណ្យចំណែកជាផ្នែកកងការមហាកសលជួយថិតថេរចេរការដល់បាសិកាគំហេងព្រមទាំងបងប្រុសរស់សបុណ្យនិងបងប្អូនប្រុសស្រីថ្ងៃនេះបានសុខបានចម្រើនប្រកបអាជីវកម្មរកស៊ីចិញ្ចឹមជីវិតប្រកបដោយជ័យមង្គលចាប់តាំងពីនេះដល់រាប់តរៀងទៅចឹងតាំងចិត្តវេជាមួយខ្ញុំដូចតទៅរីកេរយានាមានសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនៅព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅយថាធ
ទាំងពួងដៃប្របីចំពោះព្រះអង្គអិនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបើបិទប្រសងដល់ចម្រើនញោមប្រកាសណាទាំងឡាយមានអ្នកម្ដាយកំហេងព្រមទាំងលោករស់សម្បន់ព្រមទាំងលោកទូសម្បន់និងបងប្អូនប្រុសស្រីព្រមទាំងបងប្អូនប្រុសស្រីលោកមានសទ្ធាជ្រះថ្លាមានសទ្ធាជ្រះថ្លាបាននាំមកនៅព្រេងចំណាំព្រះវស្សានៅព្រេងចំណាំព្រះវស្សាព្រមទាំងវត្ថុទាំងឡាយព្រមទាំងវត្ថុទាំងឡាយនិងបច្ច័យទាំងឡាយ4និងបច្ច័យទាំងឡាយ4តាមបីយកមកប្រកបានបីយកមកប្រកចំពោះព្រះភិក្ខុសង្ឃដែលប្រងគង់ចាំព្រះវស្សាប្រងគង់ចាំព្រះវស្សាក្នុងទីអវស្សវត្តពាំង3នេះទីអវស្សវត្តពាំង3បបបិទ្ធប្រសងដល់ចម្រើនបបបិទ្ធប្រសងដល់ចម្រើនសូមប្រសងទទួលយកប្រសងទទួលយកនៅព្រែងចំណាំព្រះវស្សានៅព្រែងចំណាំព្រះវស្សាមានទៀនជាដើមផងមានទៀនជាដើមផងរួមទាំងបច្ច័យទាំងឡាយ4ទាំងបច្ច័យទាំងឡាយ4ដើម3ជាប្រយោជន៍ដើម3ជាប្រយោជន៍ដើម3សេចក្តីសុខដើម3សេចក្តីសុខដើម3សេចក្តីចម្រើនដើម3សេចក្តីចម្រើនដល់ខ្ញុំប្រការណាទាំងឡាយផងខ្ញុំប្រការណាទាំងឡាយផងដល់ញាតិទាំងឡាយរបស់ខ្ញុំផងដល់ញាតិរបស់ខ្ញុំផងអាកាលជាងវែងទៅឡងអរព្រះ2ដងផងព្រះ2ដងអរព្រះ3ដងផងអនុមោទនាទាំងចិត្តចេតនាលើកទេយ្យវត្ថុមានព្រេងចំណាំព្រះវស្សាទៀនកបៃត្រីខ្សាច់អង្គបច្ច័យទាំងឡាយ4ជាដើមប្រគេនចំពោះព្រះពុទ្ធោសង្ឃគ្រប់គ្នានិងម្យ៉ាងទៀតទាំងចិត្តចេតនាទៅមហាកសលជូនចំពោះនៃលោកអពុករស់ម៉ៅព្រមទាំងបងប្អូនញាតិការទាំង7សដានក៏សូមលោកអញ្ជើញមកទទួលកងការមហាកសលជាចំណែកបន់របស់បាសិកាកឹមហេងព្រមទាំងកូនចៅប្រុសស្រីថ្ងៃនេះបានសុខបានចម្រើនតរៀងទៅអនុមោទនីអនុមោទនីប្រគេនបាសិកាគិតមកមកគេបច្ច័យសិនបន្តបងជាប់មួយសាដកបងមកចាបានជឿជាងអស់គ្នាជាងអស់គ្នាណាមកយើងមកចៃទៅកាន់កាន់មកបានជឿមកជឿមកសត្វតាជុំជ្រែងបច្ច័យមួយបងណាបាទជូនបងការីជូនបងៗនឹងខ្លួនតើនមោតសាវិគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតសាវិគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតសាវិគ្គវតោអរហតោសម្មាសម្ពុទ្ធាសបញ្ចខន្ធីរូបខន្ធោវេទនាខន្ធោសញ្ញាខន្ធោសង្ខារៈខន្ធោវិញ្ញាណខន្ធោនិច្ចាវតសង្ខារៈឧបាទវិយធម្មិណោអោបាយចេត្រានិរច្ឆន្ទតេសង្វោបសុផោសុខោអចរង្គវតយ៉ាងកាយោបថវឹងអចិសេតតិឆោថោបេតវិញ្ញាណោនិរច្ឆង្គវកលង្ការង្គទៀនដែលទាយុទាយិកាអតើឲ្យហើយអំពីលោកនេះ
រំឯងសម្រេចផលដល់អ្នកដែលចែកឋានទៅកាមបរលោកហើយដូច្នោះឯងអេចតាំងបតិតាំងបមហង្ខបមេវសមេចន្ទោសូមអត្តផលគឺផលជាទីគាត់ចាត់ដែរអ្នកប្រាថ្នាឲ្យតាំងចាត់ហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រួរន់តាំងចាត់សាពេលពរឯងទៅសង្កាបាសូមតម្រើទៅកំពងចូលពេញដល់អ្នកចាំតោបានរសយថាមនុស្សចូលតរសយថាពំនោសោបដោយកាមនីមានរស្មីទៅរួងរឿងជាកាវិស័យឯញាសក្តីប្រាថ្នាទាំងពួងអើយសម្រេចបានសាជាយន្តោពុទ្ធិយមូលេសង្ខានាងនន្តិវតិណោអេវង្វាងហិជយោហោហិជយាសិទិយមាំងតលែអបរាជិតបាលាំងគេសីសេបតវិបោករេពិសេកេសពុទ្ធិណាំងអកតបតោបមោទិទេអខតាំងសមាងកលាំងសុភាតាំងសហតិតាំងសកណោសមរតតោចសិយៈខាងប្រមចារៃសុភកណាំងកាយកម្មាំងវាចាកម្មាំងតតិកណាំងវិហានលោកណាំបតិធីទេវតិកណាំតិកណានិកតវានិលខន្ធតេបតិគ្នេយុវតិកោសិក្ដីចម្រើនដោយអាយុខណវតិកោសិក្ដីចម្រើនដោយទ្រពសេរីវតិកោសិក្ដីចម្រើនដោយសេរីសុស្ដីយុសវតិកោសិក្ដីចម្រើនដោយយុសបរិវាបលវតិកោសិក្ដីចម្រើនដោយកម្លាំងវាងអវតិកោសិក្ដីចម្រើនដោយពលបកាយសុខវតិកោសិក្ដីចម្រើនដោយសុខខោនឫសពលីសូមឲ្យមានដល់អ្នកអានបានសោកសោកាសាធុតាធុតាធុតោហេណាដែលខ្ញុំប្រកាសរណាធ្វើឲ្យភ្លៀងភ្លាន់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាំងសូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃអត់នៅទៅនោះដល់ខ្ញុំព្រះករុណាកបិយការិកំអធិវិសតិកេវលង្គតមហេបច្ចយេបដិពុញ្ញថាបពុតរបស់ម្ចាស់ដល់ចម្រើនតើបាសិកាកំហេងព្រមទាំងលោកគ្រូសម្បុនបងប្អូនប្រុសស្រីទាំងអស់ហុកបានចូលរួមចំណែកផ្នែកការបូជានៅរូបយៈចំណងបច្ច័យទាំងឡាយ4មានចេប្រៈបណ្ឌបាតសេនាសនៈករិនិភិតអជាបច្ច័យគឺមួយវគ្គចំនួន50ដុល្លារប្រគេនរបស់ម្ចាស់ហើយមួយវគ្គទៀតគឺ20ម៉ឺនរៀលសម្រាប់ចាត់ចែងក្នុងសង្ឃនិងទានចំណាំព្រះប្រសាក្នុងកន្លែងនេះក៏សូមឲ្យបានបុណ្យបានកុសលដល់ម្ចាស់ទានប្រធានបុណ្យគ្រប់ផ្នែកគ្រប់រូបដូចតទៅសូមអនុមោទនាសូមទៅផលទាំងអស់គ្នាទាំងសូមមកទៅផលចាំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមាផលសូមសុខសេនសានដល់ឋានផនតុងយ៉ាងកេងតិកុសលកម្មំចាំតាមពេងកិរិយាមេមេកាយេណវិជាមេនសាទេតសេសុខតាំងកតាំងយេសន្តាសញ្ញោអន្តយេចសន្តាំកតាំងបញ្ញាផលំមៃហង្សាពេភាគីភវន្តតេយេតាំងកតាំងសវិតិតាំងតនាំងបញ្ញាផលំមយេយេចតានធនជាណំកន្ត្វាណវេតយំសាពេលកម្មហយេសត្តាជីវន្តាហារហេតុកាមេណញ្ញាំងភោជនាំងតមេមេចេតសានទេសំផានិចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោផលផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់អត់ទៅបរិបោហើយ